បាទថ្មីៗនេះមាន account Facebook របស់យុវជនយើងមួយបានលើកឡើងអំពីអាកាសធាតុក្តៅហួតហែងនៅក្នុងព្រះរាជាណាចក្រកម្ពុជាអាកាសធាតុក្តៅហួតហែងខ្លាំងណាស់បច្ចុប្បន្ននេះហើយក៏ឡងមកមានបារមីថាប្រកែល្បីល្បីដូចជាចង់សង្កត់ធ្ងន់ទៅលើព្រះភិក្ខុចន្ទមនីថាបើមានបារមីខ្លាំងប្រកែយ៉ាងនេះចុះហេតុអ្វីមិនព្រមធ្វើឲ្យមេឃភ្លៀងមកដើម្បីបំបត្តិភាពក្តៅហួតហែងទាំងនេះហើយបើសិនជាមិនអាចធ្វើទៅបានទេដូច្នេះបារមីទាំងនោះគឺជាការបោកប្រាស់ហើយបងប្អូនប្រិមត្តទូរទស្សនិកជនទាំងអស់ជាទីគោរពជុំវិញបញ្ហាទាំងនេះអ៊ំប្រុសមួយរូបដែលគាត់មានស្រុកកំណើតនៅខាងខេត្តបន្ទាយមានជ័យអ៊ំមានបទពិសោធន៍ច្រើនពាក់ព័ន្ធនឹងការយល់ដឹងផ្នែកអបិយជំនឿឬក៏យើងហៅថាបារមីអ៊ំនឹងមកបកស្រាយជូនបងប្អូនយុវជនយើងឲ្យបានជ្រាបកុំឲ្យចេះតែមានការចោតប្រកាន់ផ្សេងផ្សេងដូច្នេះសូមអញ្ជើញបងប្អូនតាមដានស្ដាប់ប្រសាសន៍របស់អ៊ំប្រុសម្នាក់នេះដូចតទៅបាទគេថាស្រុកខ្មែរយើងសវោបារមីលិចមុខលិចមាត់មកថាអ្នកខ្លះអីណាសិតតែបញ្ចូលរូបអីអីសពបែបយ៉ាងអញ្ចឹងណាគេថាបើសិនជាសវោបារមីយ៉ាងនេះឥឡូវមេឃនេះកំពុងតែក្តៅហួតហែងគួរតែធ្វើឲ្យម៉េចដើម្បីឲ្យមានភ្លៀងបារមីនឹងទាញឲ្យម៉េចឲ្យមានភ្លៀងសម្រាប់ពូអាប្រទេសយើងមានបារមីច្រើនមិនធ្វើបាត់ក្តៅទៅនោះហើយខ្ញុំអាយុចង់ហុកជាងហើយខ្ញុំឆ្លងកាត់ច្រើនជាងអ្នកដែលសួរហើយអ្នកដែលសួរបែបអត់យល់មិនមែនតែបច្ចុប្បន្នមានបារមីច្រើនទេពីដើមក៏វាអាចក្តៅដូចគ្នាដែរនេះសពយើងនិយាយថាសម័យបច្ចុប្បន្ននេះបើខ្ញុំឆ្លងកាត់សម័យខ្ញុំមុនហ្នឹងចាស់ចាស់រាំងពេកក្តៅពេកដល់ជីកក្ដួយយំស៊ីណាអាក្ដួយអាក្ដួយស្វិតហ្នឹងបាទដល់ជីកក្ដួយតាមព្រៃតាមផ្សាយហ្នឹងឃើញខ្មោចយាយខ្ញុំតាំងពីខ្លាខំណោះខ្ញុំឃើញផ្ទាល់ក្នុងភ្នែកណាបាទយំស៊ីដោយសារការរាំងក្តៅហួតហែងអស់ហ្នឹងចុះយើងថាចាំមូលហេតុអីសពថ្ងៃនេះមានមកពីក្មេងវាអត់ឆ្លងកាត់មានតាំងពីដើមមកគឺមិនអត់ទេអូក្តៅនេះខ្ញុំថាមានពីមុននិយាយអូនមិនមែនទេណាយើងកើតមកសម័យក្រោយឃើញក្តៅសម័យក្រោយថាមានតែសម័យក្រោយពីដើមក៏ដូចគ្នាភ្ជុះក៏ដូចគ្នាដែរបាទភ្ជុះចំណិនបងខ្ញុំនោះជពាក់នៅដប់ក្រងនោះប្រេងក្រងនោះហ្នឹងអានោះវាពេលអស់ប្រេងមិនមានភ្ជុះចាប់អាក៏ពីដើមមិញប្រេងម៉ាកាណូមិនក៏វាភ្ជុះអានោះបាតុភូតធម្មជាតិតានេះជាលក្ខណៈធម្មជាតិគេចង់និយាយថាអោយបរមីនោះមកជួយបរមីនោះជួយមិនបានទេបាទយើងសុំថ្ងៃវាអត់សូវជឿក្តៅខ្លាំងហើយបរមីនោះរត់ចុះអស់ហើយនោះព្រោះយើងអត់ជឿខ្លាំងនោះបាទហើយឆ្លាស់ប្រដៅមិញគេជឿវាក្រិនបាទដល់សុំថ្ងៃអត់ជឿទៀតហើយក្តៅចង់ឆេះទីនេះថាហ្នឹងចំណុចនោះមានដល់ពីដើមមកទេមិនហ្នឹងសុំថ្ងៃក្តៅក៏ហើយអីយ៉ាងយ៉ាងទៅអាណាមួយផែនដីយើងចក្រវាលទាំងមូលវាយូរហើយទៅផងសំទៅវាមានបាតុភូតចេះចោះវាចេះតែមានអញ្ចឹងឯងច្បាប់ធម្មជាតិអឺបើតែងរបស់លោកកើតមកតែងតែរមិលទៅវិញណាបាទតំបីតែដើមឈើក៏កើតមកកែងទៅរុះស្លឹករុះអីរមិលទៅវិញទីរឿងសត្វលោកធម្មតាទេនេះកើតហើយស្លាប់បាទចោះទំរំតែផែនដីទាំងមូលវាតែងរិចរិលអស់ហើយបាទណែបើចាស់ពីដើមគេលោកជឿមែនតែនបាទតែសូមជំទាស់ថាបើសិនណាប្រទេសយើងសម្បូរនិបរមីយ៉ាងនោះមិនហេតុអីក៏មិនធ្វើឲ្យព្រៀងទៅបាក់ក្តៅយ៉ាងចឹងទៅអីហ្នឹងហ្នឹងហ្នឹងគ្រប់យ៉ាងអ្នកដែលញ៉ៃញ៉ៃបានតែអ្នកដែលធ្វើគឺធ្វើមិនបានដូចនេះញ៉ៃទេត្រូវយល់ថាផ្លូវងងឹតនិងផ្លូវពិតផ្លូវបច្ចុប្បន្នខុសគ្នាបាទអ្នកដែលមិនដឹងគឺអ្នកដែលមិនឃើញនឹងហើយមិនមើលឃើញនឹងហើយទៅមិនដឹងគេអ្នកមើលឃើញគេដឹងគេមានសាសនាមានផលតាងទុកមករហោហែមកខ្ញុំគ្រប់ញ៉ៃច្រើនដងទៅតើថាបើការជឿនោះបានរបស់នោះមែនបើមិនជឿវាមិនដែលមានទេតែយើងជឿមិនមែនការជឿការប្របីនេះកើតមកពីការជឿតាបាទបើអូនថាជឿថារបស់នេះមែន
វានឹងវានឹងគិតដិតក្នុងចិត្តថាដិតក្នុងអារម្មណ៍យើងថាមែនតែបើយើងគិតថាវាមិនមែនទេអ្ហាអញមិនជឿអានោះគឺអ្នកឯងមិនជឿគឺមិនជឿគឺមិនមែនហើយពីព្រោះយើងនិយាយទៅសម័យវិទ្យាសាស្ត្រគេបច្ចុប្បន្ននេះណាស់និយាយបានទេខុសគ្នាទៅនិយាយទៅវិទ្យាសាស្ត្រគេទៅផ្សេងតែគ្រាន់តែថាអាបរមីនោះមិនអាចបើជួយយើងបានទេនៅដូចយើងទៅជួយថាអញជួយមិនបានបើអាធំយ៉ាងនេះនោះជួយយ៉ាងនេះមកលើកតម្រៃដល់លើករួចហ៎អានោះទៅតែយកអាសន្ទូចមកលើបានលើករួចអានេះក៏ដូចតែគ្នាដែរអាណាទៅអោយបរមីទាំងអស់នោះមកជួយចោលបាននោះបើជួយចោលបានប្រទេសកម្ពុជាទាំងមូលវាខ្លាយទៅជាមហាអំណាចហើយមិនបាច់ឲ្យអាប្រទេសប្រទេសជិតខាងអាណាម្នាក់មកជឿនពៀនទេតែគ្រាន់តែការមន្តអាគមសមយោការឃើញការនិយាយតាមអំពើចិត្តនោះវាមិនដាច់មិនអាចដូចពិតប្រាកដទេបាទបើតែដូចថាមន្តអាគមផ្សំអាយុនោះចង់និយាយថាអាយើងមានបរមីបន្តិចទួយនឹងមិនមែនទៅជួយនៅចក្រវាលដ៏ធំយ៉ាងនោះបានទេអានោះជារឿងប្រភពលោកទេគិតថាព្រះអង្គមានពុទ្ធកាថាយើងពីដើមមិញវាធ្លាប់ពូជនិជាធ្លាប់ធ្វើចេះធ្វើចាស់ទៅបានសេចក្តីសុខខ្លះតែយើងតើមិនច្រើនយកអាសេចក្តីសុខបដាក់ខ្លួននោះចង់ទៅយកថាអាក្រៅកាហាយនឹងមកដូចខ្លួនដូចអ្នកមួយចំនួនដែលទើសណាណាបើព្រះអង្គធ្វើទូសុខឲ្យយើងគ្រប់គ្រងលើកដៃសម្រាប់ព្រះអង្គទៅបែជាទៅប្រឆាំងនឹងព្រះអង្គអាឆេបអាអីណាដែលបោកគេអាយខ្ញុំក៏មិនដែលបានទៅជួបព្រះអង្គដែរខ្ញុំក៏មិនមែនអ្នកដែរទៅជឿខុសហេតុខុសផលដែរវាមានការវិនិច្ឆ័យវាមានសតិសម្បញ្ញៈរៀងៗខ្លួនតើតើព្រះអង្គធ្វើនោះមែនឬអត់ពិតឬអត់បើឃើញគេគោរពសម្ពះច្រើនយ៉ាងអស់ចូលមិនមែនទេព្រះអង្គមិនបោកទេចាំថាលោកអស់លោកដែលឆ្ងល់យ៉ាងចាំមិនទៅមើលអាអ្នកតាគេលក់ដីលោទៅវាបោកអានោះវាបោកច្បាស់ជាវាបោកហើយបាត់វាយំនោះវាកាន់ផ្លង់ដៃកោឈោយំជ័យព្រៀតអានោះវាបោកហើយតែគាត់ឃើញអាអ្នកបបទាំងឡាយជាបរិទ្ធយើងខ្មែរយើងម្នាក់ណាទៅឈោជ័យព្រះបងចន្ទមនីឲ្យឈួតឡប់ចាំជឿគេថាអូព្រះអង្គបោកហើយចាំថាព្រះអង្គនោះតាគីសំពះព្រោះថាព្រះអង្គបោកអីកើតបាទអង្គកសាងវត្តកសាងវត្តតសតតែអានិថានោះទៅមើលវត្តហើយទៅលេងវត្តហើយទៅទេឥឡូវឡំហ្នឹងហើយវិកស្គូស្គីថាថាលោកតិចទៅលេងវត្តលោកហើយខ្ញុំសង្ស័យបើការការយល់ឃើញរបស់ខ្ញុំព្រះអង្គជួយសង្គមច្រើនព្រះអង្គជួយសាសនាច្រើនព្រោះខ្ញុំអត់ឃើញមានប្រជាពលរដ្ឋណាម្នាក់ទឹកភ្នែកទឹកសបោទឹកសបោយំដោយសារដោយសារព្រះអង្គដែរបាទឃើញតែយំដោយសារពួកអ្នកទិញដីឡូមួយចំនួនលក់ដីឡូមួយចំនួនទេដែលកាន់សភុទៅឆ្រែកទៅយំនោះតែត្រង់យំថាព្រះអង្គបោកប្រាស់លោកបោកប្រាស់កើតដូចមានឃើញថាលើកដៃសម្ពះព្រះអង្គបើយើងប្រៀបធៀបថាបោកប្រាស់នឹងមិនបោកប្រាស់មើលអ្នកគ្រប់ត្រួតសម្ពះឬជេរជេរហ្នឹងហើយបើអ្នកគ្រប់ត្រួតជេរអានោះបោកប្រាស់បោកជិះចាប់តែបើអ្នកគ្រប់ត្រួតសម្ពះក្រាបលូនមិនមែនបាទឥឡូវនេះរងថ្ងៃនេះឲ្យដឹងថាព្រះអង្គមុនទៅណាស្កាត់ទៅហើយហ្នឹងហើយបាទសួរតានេះឲ្យមនុស្សដល់ច្រើនម្លឹងម្លឹងខ្ញុំគិតថាហេបបួសនេះឆោតម្ងម្ងដូចមិនអាចទេពួកក្នុងអ្នកដែលទៅនោះក៏មានអ្នកចេះខ្លះដែរឧទាហរណ៍ណាចាស់ហេតុអីក៏មនុស្សនៅទៅហើយទៅនឹងមានព្រេងកលាមានស្អីស្អីឲ្យព្រះអង្គប្រសិទ្ធីឬក៏យ៉ាងម៉េចចឹងណាបើនិយាយដូចអីចាស់ត្រូវចុះបើសិនណាជាគេជឿចំតាមជឿជំនឿរបស់សាសនារៀងរៀងខ្លួនដែរបើការជឿរបស់គេគេសិទ្ធិរបស់គេជឿខ្ញុំក៏ជឿដែរតែខ្ញុំក៏មិនជឿដែរដោយតែមើលតាមភាពបោកប្រាស់មិនបោកប្រាស់តែបើខ្ញុំឃើញជឿលើព្រះអង្គខ្ញុំថាព្រះអង្គមិនបានបោកប្រាស់បានខ្ញុំជឿបើព្រះអង្គបោកប្រាស់ខ្ញុំអត់ជឿទេបើពួកនេះ
កាន់ plong ដីទៅយំអានោះខ្ញុំជឿហើយបបដាមែនហើយបាត់វាយំនោះបាទតែឃើញតែអ្នកតូអ្នកសើចអ្នកអរត្រីបជាបរិទ្ធនោះត្រីអាលរោផ្លុំបានចូលផងតំបីតែអាញាធ្វើដែនដីប៉ូលីស PM គិតយាមម៉ាងគិតនោះចង់ឈ្នះផងអីបើតាំងពីមុងរដ្ឋធិគាត់តូមិនសល់ចាំមកមានកិលងងហើយបាទចាំបានការគ្រប់គ្រងរបស់ព្រះអង្គនោះច្រើនណាស់បាទហើយខ្ញុំជឿជាក់ថាព្រះអង្គមិនមែនជាអ្នកបោកប្រាស់ទេបងប្អូនអ្នកយល់ច្រឡំអញ្ចឹងបងប្អូនគួរតែកែប្រែគួរតែមានផ្នត់គំនិតឬសតិមួយគិតថាមើលឲ្យឃើញច្បាស់ដូចព្រះអង្គមានពុទ្ធបាទមានប្រសាថាឃើញឲ្យច្បាស់សិនចាំថាឃើញហើយកុំចន់ថាស្ទាបសិនស្ទាបហើយកុំចន់ថាភ្លក់មួយសិនភ្លក់មួយសិនហើយដេញប្រៃល្វីងដេញខ្លួនឯងចាំបើព្រះអង្គបោកប្រាស់ព្រះអង្គបោកប្រាស់ក៏បើការយល់របស់ខ្ញុំណាណាបើព្រះអង្គបោកប្រាស់ព្រះអង្គជាអ្នកដែលបោកប្រាស់គេតែព្រះអង្គបកប្រាស់ចំណាញ់វត្តសុទ្ធនោះឲ្យមានសុភនភាពឲ្យវត្តសុទ្ធនោះคลายទៅជាសង្គមជាតិទៅក្នុងប្រទេសយើងដល់ស្រស់បំប្រងព្រះអង្គបកប្រាស់ទីទៅបាទទៅរីកចម្រើនព្រះអង្គបកប្រាស់រីកចម្រើនបកទៅវិញបើមនុស្សបកប្រាស់រីកចម្រើនខ្ញុំគ្រប់ត្រូលតាបាទថាបកប្រាស់បាញ់ជាតិបកប្រាស់ទឹកព្រែកទឹកសមោនេះដល់បងប្អូនមួយចំនួនអូខ្ញុំអត់គ្រប់ត្រូលទេពូមួយទៀតយើងឃើញថាមានមតិខ្លះគាត់រិះគន់ណាប្រមាថលើព្រះអង្គទៀតអានោះមិនទៅណាມັນជឿផ្សេងអើប្រមាថបន្ថែមបើតាមយោបល់របស់ខ្ញុំវាធ្ងន់ធ្ងរណាស់ព្រោះយើងខ្មែរហ្នឹងកម្ពុជាហ្នឹងគេហៅថាកាន់ចិត្តសាសនាព្រះមហាសត្វសាសនាជាសាសនារបស់ជាតិហើយប្រសង់ដែលបានបួសនៅវត្តពាក្យស្បង់កសក់ហ្នឹងសួរតាប្រសង់ហ្នឹងមានប្រមាណនេះមានប្រមាណអង្គដែលព្រះអង្គលះបង់ទៅបអាចារ្យសេចក្តីកំណាញ់តណ្ហាលះបង់គ្រប់បែបយ៉ាងទៅបម្រើពុទ្ធសាសនាហ្នឹងគួរតែយើងប្រតិបត្តិទៅតាមព្រះអង្គទៅជាបដិជាសាវករបស់ព្រះដែលដើរតាមកលងធឿកលងអាហើយដែលធ្វើឲ្យយើងនោះងើបក៏យើងទៅអញ្ជើញព្រះអង្គមកសូត្រដែរអញ្ចឹងគួរតែគោរពព្រះអង្គទៅល្អជាងតែបើសិនណាការគោរពនេះវាមានថាអើបើគោរពពាក្យស្បង់ហើយបើព្រះអង្គឲ្យបកប្រាស់គេឲ្យយើងមិនឃើញនឹងភ្នែកទៅយើងទៅគោរពធ្វើម៉េចកើតតែនេះព្រះអង្គអត់បានបកប្រាស់គេយើងគួរតែលើកតម្កួយលើកស្ទួយព្រះអង្គទៅឲ្យព្រះអង្គធ្វើបន្តទៅទៀតទៅយើងទៅឌីលោកអាឆែបប្រមាថបានន័យថាយើងមើងងាយសាសនាព្រះរាជាយើងក៏ថ្វាយបង្គំព្រះអង្គដែរបាទលើកដៃថ្វាយបង្គំព្រះអង្គបានន័យថាព្រះអង្គធំហ្នឹងហើយទាំងយើងទាំងគេក៏ថ្វាយបង្គំព្រះអង្គដែរបាទព្រោះយើងជាចិត្តយើងជាខ្មែរយើងស្រឡាញ់ចិត្តសាសនាខ្លួនយើងអញ្ចឹងណាបាទតែបើសិនណាយើងចិត្តសាសនាខ្លួនឯងហើយទៅឌីលអ្នកដែលពាក់ស្បង់បម្រើសាសនាព្រះសម្មាសម្ពុទ្ធព្រោះសាសនាជាសាសនារបស់ជាតិហើយយើងមានជាតិមានសាសនាទើបគេហៅថាកម្ពុជាអញ្ចឹងហើយគួរតែពូជយើងពូជអ្នកជាបាទពូជអ្នកជាបើថាអាណាតាមជាបើមិនសួរខ្ញុំណែចាំខ្ញុំចង្អុលប្រាប់កលែងជាបាទមើលពូជជួយជួយប្រាប់ឡាយជានឹងទីមើលមិនឡាយណាកលែងជាដឹងទាំងអស់គ្នាថាបាទបាទបើខ្ញុំថាកូនក្មេងរាល់ថ្ងៃសរសើរសាលាថ្នាក់អាយុ5ឆ្នាំក៏បានដឹងតែកលែងជាដែរបាទបាទបាទកលែងជាបើអ្នកមិនដឹងថាខ្ញុំមិនអត់ខ្ញុំអត់បកស្រាយចាំឲ្យវាអាណាឆ្លល់ឲ្យមិនសួរតាមខេករបស់ខ្ញុំមកបើខ្ញុំដឹងថាអ្នកជាគឺអ្នកអត់ឈឺអត់ទេអានេះនោះខ្ញុំអត់និយាយទេអត់និយាយបាទពូប្រទេសអឺរ៉ុបប្រហែល100ប្រទេសក៏គេដឹងថាយើងជាដែរបាទបើជាគេចាំឈ្មោះយើងច្បាស់ណាបាទគេចាំកម្ពុជានេះគេចាំទូទាំងប្រភពលោកនេះបាទបាទតែកម្ពុជាគេសួរថាជាត្រង់ណាផែគេដឹងគេដឹងមិនខ្ញុំនិយាយតែគេដឹងដែរតែដល់សៀមថាយើងកម្ពុជាបាទចាពាក្យរបស់វាថា
វាជាជាឆាដងដូចគ្នាតាកម្មការពេទ្យវាថាយើងជាដូចគ្នាហ្នឹងតែដែលថាពាក្យការនិយាយស្ដីរបស់វាទៅមានសូរស័ព្ទខុសគ្នាណាណាសំនៀងសូរដូចវាហៅថាទៅវត្តទៅវត្តដូចគ្នាហ្នឹងសាលារៀនរោងរែនដូចគ្នាហ្នឹងបាទអញ្ចឹងបើការយើងកុំប្រកាន់វាវាថាយើងជាតាព្រោះថាកម្ពុជាកម្ពុជាវានិយាយមិនច្បាស់អាហ្នឹងវាពេលវាដាច់ដាច់វារឹងវាដាច់វារឹងខ្ញុំលឺទៅអានកម្ពុជាព្រោះណាបាទសុខសប្បាយអរគុណបាទ។